អង់គ្លេស Premier League រដូវកាល 2023-2024 បានត្រឡប់មកវិញហើយ Premier League ជាលីកដ៏ល្បីល្បាញនៅក្នុងពិភពលោកដែលទទួលសិទ្ធិផ្សាយបន្តផ្ទាល់តែមួយគត់នៅកម្ពុជាយើងតាមបណ្ដាញទូរទស្សន៍ CBS លោកអ្នកអាចទស្សនាបាននៅក្នុងកម្រិតរូបភាពច្បាស់ល្អសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តអាចទស្សនាបានតាមរយៈកញ្ចក់ទូរទស្សន៍អង់តែនយ៉ាងជក់ចិត្ត Premier League 2023-2024ផ្សាយបន្តផ្ទាល់ផ្ដាច់មុខនៅ CBS ឧបត្ថម្ភធំដោយសហការឧបត្ថម្ភដោយបាកាអ្នកទាំងអស់គ្នាគួរពេញដោយធម្មពលបាកាលើសពីភេសជ្ជៈបើកម្លាំងស៊ីនរ៉ាមៀនមីឆុងលេខ1របស់ប្រទេសកូរ៉េមីស៊ីនរ៉ាមៀនគ្រាន់តែលឺក៏ដឹងថាឆ្ងាញ់ហើយសេចក្ដីកូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងកូការីស្វេតអូឡាតេរសជាតិមួយណាក៏ឆ្ងាញ់អូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពហើយសេចក្ដីកូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងកូការីស្វេត